របាយថ្ងៃមុនបែកគ្នាជាមួយនឹងគូស្នេហ៍អ្នកនាងសេងសុខីមកលើយនេះនាយកបង្ហាញដៃគូថ្មីរបស់ខ្លួនហើយបងប្អូនជាទីគោរពរាប់អានប័ណ្ណពី1ទៅ1លឿនដោយផ្នែកបន្តនាយកអ្នកណ่าក៏ស្គាល់ដែរនិងអ្នកណ่าក៏ដឹងដែរថាជាបរោះមានស្នេហ៍ច្រើនបំផុតជាពិសេសក៏ជាតារាចម្រៀងមួយดวงមានរឿងអាស្រូវច្រើន ជាពិសេសគឺរឿងអាស្រូវទាំងຫຼາຍដែលកើតឡើងចំពោះនាយជើមគឺរឿងស្នេហាប្រុសស្រីតែម្ដងដូចជានៅពេលបច្ចុប្បន្ននេះជាដើមអ្នកនាងសេងសុខឹមទៅផ្ទែបង្ហាញការឈឺចាប់ឈឺចិត្តស្អិតទ្រូងប្រមាណជាមិនតាន់បានកន្លះខែផងហើយលោកនីនាយជើមរោគបានថ្មីមួយទៀតពិតជាស្រស់ស្អាតមិនធម្មតានាយជើមអ្នកណាអ្នកណាក៏គេស្គាល់ដែរថាជាបរិសុទ្ធមានសង្សារច្រើនមានរឿងអាស្រូវច្រើនបំផុតដូច្នោះក៏មកអោយប្រិយមិត្តរបស់យើងរងចាំយូរ ស so like. ូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានរបរកម្មថ្មីថ្មីបន្តថែមទៀតការបัฒนาតាកតោងជាមួយនឹងការស្រឡាញ់គ្នាតាកតោងគ្នាបានតែជាងមួយឆ្នាំតែប៉ុណ្ណោះគឺគូស្នេហ៍នៃជើមនិងតារាស្រីសាច់ស្អខ្ចីជាតារាសម្ដែងអ្នកស្រី মাই កូនមួយអ្នកនាងសេងសុកឃឹមបានធ្វើឲ្យមហាជនលួចសរសើរជារឿយរឿយជាមួយនឹងភាពផែមល្ហែមរបស់អ្នកទាំងពីរដែលតែងតែបង្ហាញនៅលើបណ្ដាញដំណាក់តំណងសង្គម យ៉ាងណាមិនស្រាប់តែមួយរយៈចុងក្រោយនេះសង្សារលោកជើមគឺឧស្សាហ៍បងហោសាសែតសែន53ដូចជាត្រូវបានខូចចិត្តជាមួយនឹងរឿងមួយជាពិសេសគឺការស្ងប់ស្ងាត់មិនយូរប៉ុន្មាននឹងមិនសើចបងហោសរូបភាពជាមួយនឹងគូស្នេហ៍ដូចពីមុនជាដើមគូបញ្ជាក់ផងដែរថានាងជើមបានសាងស្នេហ៍ដំបូងជាមួយនឹងអ្នកមេម៉ាយកូនមួយសេងសុខិម ដោយផ្ជាប់មកជាមួយនឹង MV ចម្រៀងមួយបတ်ក្រោមចំណងជើងថាថ្លៃទឹកដោះដោយសារតែពួកគេបានទិញផ្ទះរួមគ្នានឹងបង្ហាញភាពផ្អែមល្ហែមអត់ដាច់នៅលើបណ្ដាញសង្គមនោះឡើយទោះបីជាយ៉ាងណាមួយរយៈចុងក្រោយនេះពួកគេបានបង្ហាញនៅតម្រយបែកបាក់គ្នាតែក្រោយពេលដែលឃើញការត្រូវរើគ្នាវិញនឹងបានមួយរយៈតែបណ្ណោះរៀងយូរបន្តិច ក៏សំដែងក៏ស្រាប់តែពេលនេះលេចឮដំណឹងជាថ្មីម្ដងទៀតថាស្នេហារបស់ពួកគេជាដល់ផ្លូវប umbai ថ្មីម្ដងទៀតចេស្តែងអ្នកនាងសេងសុខឹមក៏បានបញ្ខំសារការពីពេលថ្មីៗកន្លងទៅនេះបង្ហាញអំពីដំណរ័យបាយបាក់ស្នេហាថាអ្នកពិតជា surprise រឿងខុសចាត់អ្នកក៏ហក់ឡើងធ្លោបជាតម្លប់របស់ខ្ញុំតែងតែចាំបាននឹងចង់ចប់គ្នាតាមរយៈសម្ព្រូល ឬក៏ជាការជ្រើសរើសល្អបំផុតទៅរូបមនុស្សស្រីណាដែលស្អាតស្ដាប់អ្នកជាងខ្ញុំទៅតែអ្នកមិនអាចរូបមនុស្សស្រីដែលស្រឡាញ់អ្នកជាងខ្ញុំគិតអំពីអ្នកដែលចង់បានអវ័យដែលជារបស់អ្នកគ្មានទេប៉ុន្តែបន្តពីលើនេះទៅទៀតអ្នកនាងសេងសុខិមក៏បានបង្ហោះសារជាបន្តបន្តថាខ្ញុំជាមនុស្សចិត្តដាក់មិនដាក់តែបើនៅតែ នៅក្បែរណែនាំហើយខ្ញុំនឹងនឹងធ្វើឲ្យអារម្មណ៍ថាមានបញ្ហាដោយសារខ្ញុំទេខ្ញុំនឹងដាច់ចិត្តធ្វើរឿងមួយនេះមុនគេសូមប្រាព្វពេលវេលាដែលនៅសះស្កលឲ្យមានន័យសម្រាប់ជីវិតរបស់យើងជុំវិញរឿងនេះទោះបីជាមានមតិជាច្រើនបានយល់ថាពួកគេបែកគ្នាហើយមានការចົບខ្សែប្រងព្រឹកចំពោះរឿងនេះក្តីក៏រហូតមកទល់នឹងពេលនេះជើម រេសានិភិបស្ងៀមស្ងាត់មិនបកស្រាយអ្វីទាំងអស់តែនៅក្នុងថ្ងៃទី14ខែសីហាឆ្នាំ2022នេះលោកនឹងក៏បានបង្ហាញដៃគូថ្មីហើយប្រាប់ថាដៃគូថ្មីប័ណ្ណថ្មីមួយប័ណ្ណនឹងចាស់មួយប័ណ្ណនឹងមិនត្រឹមតែបំណងមួយរយៈចុងក្រោយនេះអ្នកគ្រប់គ្រងបានលើកឡើងថាសេវាល្អណាស់ idol សង្ឃាច្រើនណាស់ជើមចែកខ្ញុំមួយផងជើម វិេរោវិសណះអារឿងស្នេហានេះគឺលមោមឈប់ទៅបានហើយប្អូនដៃគូច្រើនថតប័ត្រជំនាញថ្មីក៏សងសាថ្មីដែរមួយប័ត្រដូរដៃគូមួយចង់លយដូចបងដែរគិតថាចង់រកស្នេហ៍ថ្មីដូចជើមដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីតទៅបាននូវព័ត៌មានថ្មីៗបន្តតាមទានសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគ្របលា